ឧត្តមជាអឿងសន្តិភាពធ្វើឲ្យប្រទេសជាតិមានការរីកចម្រើននិងការអភិវឌ្ឍអាដាមជាអឿនអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ធំបានជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូនៅវិទ្យាស្ថានបច្ចេកទេសកំពង់ឈើទាលស្រុកប្រាសាទសំបូរខេត្តកំពង់ធំរសៀលថ្ងៃទី3ខែសីហាឆ្នាំ2019អាដាមតែងតែគិតគូរនិងលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនសិស្សានុសិស្សឲ្យមានចំណេះដឹងចំណេះធ្វើនិងជំនាញផ្សេងៗដែលធ្វើឲ្យប្រទេសជាតិមានធនធានមនុស្សកាន់តែច្រើនឡើងច្រើនឡើងនិងស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលនៅកំពង់ការទ្រង់ធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនលឿននាពេលអនាគតអាដាមក៏បានរំលឹកឡើងវិញខ្លះៗថាក្រោយរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970ដែលបង្កឡើងដោយពួកលន់នល់គ្រប់គ្រងដោយសហរដ្ឋអាមេរិកមាតុភូមិកម្ពុជាត្រូវបានធ្លាក់ទៅក្នុងសង្គ្រាមរ៉ាំរ៉ៃនិងរងការបំផ្លិចបំផ្លាញវិនាសហិនហោចក្រោមការទម្លាក់គ្រាប់បែកជាង3លានតោនក្រោយទឹកដីត្រូវបានរំដោះនៅថ្ងៃទី17ខែមេសាឆ្នាំ1975របបក្បត់ប៉ុលពតបានឆក់ដណ្ដើមយកជ័យជំនះនេះពីប្រជាជនហើយបង្កើតឡើងនៅរបបប្រល័យពូជសាសន៍កម្ពុជាប្រជាធិបតេយ្យដោយបានប្រែក្លាយទឹកដីកម្ពុជាជាគុកអិតជញ្ជាំងជាវាពិឃាតដ៏ឃោរឃៅជាទឹកដីដែលគ្របដណ្ដប់ដោយឈាមនិងទឹកភ្នែកនិងគំនរសាកសពរបស់ប្រជាជនកម្ពុជាក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានៅថ្ងៃទី2ធ្នូឆ្នាំ1978ដែលមានចលនាចូលរួមពីអ្នកស្នេហាជាតិមកពីគ្រប់ទីតំបន់នៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី7ខែមករាឆ្នាំ1979ចលនាអ្នកតស៊ូនេះបានទទួលជោគជ័យដោយបានផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតជាស្ថាពរអាដាមបានបន្តទៀតថាបច្ចុប្បន្នប្រទេសមានសន្តិភាពនិងស្ថិរភាពនយោបាយដោយមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធាននិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ដល់ជូនជាតិមាតុភូមិកម្ពុជាវិញនៅសុខសន្តិភាពស្ថិរភាពសេរីភាពលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍលើគ្រប់វិស័យក្រោមមាគ៌ានយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាពិសេសអាដាមបានបន្ថែមទៀតថាសូមលោកគ្រូអ្នកគ្រូទាំងអស់ត្រូវចេះសហការគ្នាការពារយោគយល់អធិស្ឋានថែរក្សាស្ថានភាពផ្ទៃក្នុងនិងស្ថិរភាពនយោបាយឲ្យបានល្អជៀសវាងមានការបែកបាក់សាមគ្គីក្នុងនោះដែរអាដាមក៏បាននាំយកថវិកាដែលជាអំណោយដល់ថ្លៃថ្លានាយឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីប៊ុនហៀងអគ្គបញ្ជាការរងខេមរភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈចំនួន500ដុល្លារជូនសិស្សនិស្សិតកំពុងស្នាក់នៅក្នុងអន្តេវាសិកដ្ឋានដែលរងគ្រោះថ្នាក់ដោយសាររំលំដាំឈើសង្កត់អគារចំនួន3នាក់ក្នុងនោះទទួលបានថវិកាចំនួន50ម៉ឺនរៀលនិងផ្ដល់ដល់វិទ្យាស្ថានចំនួន50ម៉ឺនរៀលមិនតែប៉ុណ្ណោះលោកក៏បានបន្ថែមថវិកាផ្ទាល់ខ្លួនចំនួន200ដុល្លារសម្រាប់ជួសជុលអគារស្នាក់នៅរបស់សិស្សដែលរងគ្រោះដោយសារខ្យល់កន្ត្រាក់កាលពីយប់ថ្ងៃទី30ខែកក្កដាឆ្នាំ2019នឹងបានជូនលោកគ្រូអ្នកគ្រូដែលបានចូលរួមក្នុងម្នាក់ៗទទួលបានថវិកា20,000រៀល